ស្វាយចន្ទីនេះជាចន្ទីរបស់គ្រូផលនៅខាងស្ទឹងត្រែងបាទជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានជាមួយនឹង Page BM របស់យើងខ្ញុំទាំងអស់គ្នាជាទីគោរពរាប់អានបាទចន្ទីនេះលោកគ្រូគាត់បានប្រើប្រាស់បច្ចេកទេសជាមួយនឹង BM របស់យើងណា BM Agri របស់យើងតាមវគ្គតាមឃ្លាបន្ទាប់ពីជំរុះហើយណាគាត់មានការប្រើប្រាស់ជាមួយនឹង BM បូកផ្សំជាមួយនឹងថ្នាំព្យាបាលដែលមានសារធាតុមេតាឡាស៊ីបាទ250%បូកជាមួយនឹងថ្នាំម្សៅថ្នាំទឹករបស់ BM ទើបមានលទ្ធផលដូចថ្ងៃនេះនេះជាវីដេអូដែលម្ដាយរបស់គាត់បានផ្ញើវីដេអូមកខាងក្រុមការងារបាទឃើញថាទីរបស់គាត់គឺចេញស្រស់ហើយមានសុខភាពកម្លាំងនឹងល្អខ្លាំងមែនតែននៅខាងរតនៈអឺសំទោសនៅខាងស្ទឹងត្រែងខាងឆ្វាំងពុកម៉ែបងប្អូនអញ្ចឹងសង្កេតឃើញថានៅក្នុងរដូវកាលនេះមានចន្ទីជាច្រើនដែលមិនទាន់អាចចេញត្រួយបានល្អចេញផ្កាបានល្អនៅឡើយទេអញ្ចឹងបងប្អូនអាចសិក្សាបច្ចេកទេសពីខាង BM Agri យើងខ្ញុំបានមានរូបជូនទៅដល់ពុកម៉ែបងប្អូនតាំងវគ្គត្រួយវគ្គស្លឹកវគ្គផ្កាហើយនិងវគ្គផ្លែដែលអាចធ្វើឲ្យពុកម៉ែបងប្អូនយកប្រាស់ទៅសមជាមួយនឹងបំណងរបស់ពុកម៉ែដែលខិតខំប្រឹងប្រែងដើម្បីយើងទទួលបានផលប៉ុន្មានខែខាងមុខទៀតខ្ញុំជឿជាក់ថានៅពេលដែលពុកម៉ែបងប្អូនប្រើប្រាស់ជាមួយនឹងរូបមន្ត BM Agri ទៅលើស្វាយក៏ដូចជាដំណាំផ្សេងផ្សេងពុកម៉ែបងប្អូននឹងពេញចិត្តព្រោះ BM Agri បានសម្រិតសម្រាំងនៅបច្ចេកទេសយកទេសល្អល្អពីបច្ចេកទេសរបស់ប្រទេសអាល្លឺម៉ង់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានប្រើប្រាស់រូបមន្តដែលអាចជួយទៅដល់ប្រជាកសិករនៅក្នុងកសិកម្មបានអញ្ចឹងជាក់ស្ដែងចំការគ្រូផលដែលម្ដាយរបស់គាត់បានថតផ្ញើមកនេះទទួលបានជោគជ័យ100%ទៅលើស្វាយចន្ទីរបស់គាត់ហើយក៏គាត់ពេញចិត្តពេញថ្លើមខ្លាំងជាមួយនឹងរូបមន្តរបស់ BMX យើងខ្ញុំ